ក្រោលលុយបង 3,000 នេះបាទម៉ៅទាំងក្រោលទៀតហើយបាទម៉ៅទាំងក្រោលទៀតហើយបាទថ្ងៃនេះធូរទៅមើលគោបានត្រូវមកក្រោលទៀតហើយបងប្អូនបាទបានមកក្រោលទៀតចាំតាមដានការ live ទាំងអស់គ្នាបងប្អូនបងប្អូននេះបាទក៏ប៉ុណ្ណានេះជាប្លង់ដំបូងបាទព្រឹកព្រលឹមឡើងគឺថាយើងចេញទៅខាងឯបាត់ដំបងបាទទៅខាងក្រុងបាត់ដំបងបាទដោយសារបងប្អូនแฟนយើងអ្នកខាងបាត់ដំបងក៏ស្គាល់ធូរទៅក៏តេតោងឲ្យទៅមើលគោគាត់បងប្អូនណាបាទនេះចេញទៅតាមផ្លូវ highway ទៅនេះបាទសូវដែលបានទៅជីកកាត់ដល់ក្រុងនេះបងប្អូនដល់ក្រុងវិញវត្តហ្នឹងបាទជីកឈប់សួរជីកឈប់សួរគេដល់រហូតហ្នឹងបាទនេះឡើយទៅជួបបងប្អូនប្រុសនេះអ្នកដែលទៅហៅទៅមុនគេផ្ដើមព្រួចហៅទៅមុនគេនេះបាទកាត់ក្រុងបាត់ដំបងឲ្យទៅខាងឯភូមិតមឹមបាទគេហៅវត្តតមឹមវត្តតមឹមហ្នឹងបាទនេះជាទូទៅតាមក្រោយហ៎បាទបងប្អូនប្រុសគាត់ហៅប្រហែលថ្ងៃហើយបាទតែមានពេលវេលាទៅណាបាទនេះមកទៀតទូថ្ងៃរវល់មែនតើរត់ដកពេលដកខ្លួនអត់បានរត់ខ្លួនដកខ្លួនទៅមើលអត់បានអញ្ចឹងគឺថាបើថាបងប្អូនត្រូវការណាត់អីទៅណាត់មុនបាទពីល្ងាចមកយើងរៀបចំជ្រីប្លង់ណាប្លង់ណីអញ្ចឹងបាទថាថ្ងៃប្លង់មើលច្រើនបងប្អូនគេស្កល់ច្រើនតាម Facebook ចាស់ស្កល់ច្រើនដល់ចន្ទទៅចេះតែហៅច្រើនដល់ចន្ទទៅបាទជាដំបូងទៅដល់ឲ្យផ្ទះបងប្អូនមុនគេនេះបាទនេះបាទគោក៏លក់5ក្បាលបាទខ្លាំងទៅលក់5ក្បាលបងយើងចរចាគ្នាត្រូវខុសថ្លៃគ្នាមកលៀនតិចតួចអញ្ចឹងទៅវាខុសគ្នាច្រើនពេកយើងក៏លើកលែងគ្នាសិនទៅបាទគូគាត់មាន5នោះមកមួយនោះឆ្លោះជើងទៅមលូតល្ងាចមិនឆ្លោះជើងខ្នោះគូគាត់ទិញមកថ្លៃថ្លៃអស់ពួកនោះទិញចូលមកក្រាប់នេះមានសក់2000ដុល្លារហ្នឹងតែពេលអញ្ចឹងទៅយើងទៅចរចាគាត់វាមិនត្រូវវាមិនត្រូវបាទខុសលុយគ្នាមកលៀនជើងមកបន្តមកគាត់ទៅមើលប្លង់ទី2ហ្នឹងទៅមើលប្លង់ទី2នេះទៅប្លង់ទី2ទៅដល់ឡាញតប៉ុនអូដល់ហើយយើងមិនដែលទៅឆ្ងាយណាក្បាច់កវៀនក្បាច់កវងកាច់កេងកាច់កងបាទសួរផ្លូវគេត្រឹមទៅដល់ទៅបានត្រូវគោក្រឹមវាមិនត្រូវទេដល់ប្លង់ទី2នេះបាទនេះមកកណ្ដាំជូនទៅឲ្យបងជូបហើយជូបអ្នកអីហៅថាអ្នកម្ចាស់លោកគោបាទនេះបងនឹងស្គាល់តាម Facebook ដូចគ្នាបាទខ្ញុំផុស Facebook ថាឯងទៅដល់បាត់ដំបងមានបងណាមានគោលក់តាកតោងដាក់លេខមកក៏ដាក់លេខមកប្រាប់អញ្ចឹងតាកតោងជួបគាត់ថាឲ្យតែអ្នកណានៅបាត់ដំបងទេហៅលក់តែមើលអាទាំងអស់នេះប្រត្រូវត្រូវក៏លើកលេងទៅគ្នាដល់បងណាកុំឲ្យប្រកែប្រកាន់គ្នាបាទធម្មតាយើងតែបានចំណេញអត់យើងយោមកមើលតែវាខាតយើងយោតែមិនខាតបងនឹងចិត្តខាតសាំងកុំឲ្យខាតលុយច្រើនពេកមកណានេះបាទនេះតែមើលគោគាត់ដែរមើលគោគាត់នេះគាត់លក់បងនេះកាត់ថ្លៃដាក់មិនណាមិនដឹង100,000 ដាច់800,000ផឹងមកបន្តិចបន្តិចតែមើលប្លង់ទី3ហ៎បាទនេះប្លង់ទី3នេះគោបងប្រុសនេះគាត់ស្កល់តាម Facebook ដូចគ្នានេះឆាតមកព្រេងពឹងណាត់ជួបគ្នាបងជួយបងឆរ៉ាឆរយ៉ាយមិនទេបាទនេះគាត់នេះហើយគោគាត់នេះបាទមកលៀន3អានេះមកលៀន3ដាក់មកលៀន3ហើយមេមិនទៅលៀន5អញ្ចឹងតម្លៃវាយើងមើលទៅវារៀងស្ទើសាច់បើថានេះវាសាច់សាតក៏ល្អដែរគោនេះផែននេះស្រាប់នេះណាបាទមកកដាលគូដែរប៉ុន្តែវាស្ទើសាច់ពេកទៅយើងក៏មិនទាន់ត្រូវតែក៏លើកលែងគ្នាទៅទៅបានលើកលែងគ្នាទៅទៅបាទបន្តមកតើមើលប្លង់ទី4បាទមើលប្លង់ទី4មកសេងសេងសេងយើងហ្នឹងបាទនេះនេះតើមើលគូនេះសម្រាប់គូនេះតើជួបម្ចាស់គេបាទអ្នកមុនក៏ឲ្យតម្លៃហេធួយលើស50,000គេអត់លក់ទៀតនេះយើងមើលកូនមិនសេងទៀតហើយលក់ម៉ានមិនពេលធ្លាក់ហ៎នេះលក់ទាំងផាត់ខ្ញុំអត់ថ្លៃលក់អាហារគេមកមើលតាំងអាពេលគេនេះខ្ញុំមិនពេលខាងដូចគ្នាមិនលក់ហ៎ទៅទុកមេស្មៅមួយឡានហើយនេះបាទជ្រៅតែខ្ញុំថតបងខ្ញុំមេវាមិនណាមេវានេះមេវាបាទខ្ញុំថតឲ្យហីអាយមុននេះគេទៅលក់ហ្នឹងមកអានេះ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 ទៅងន់បានខែនេះមិនបែរទៅ7ខែឡើងដល់ទីគេមកនេះកូនមានដល់ស្អាតអស់ពី200
ដាក់ចានលៀងឆាក់បានខ្មៅមួយទៀតបាទធ្វើទៀតមួយទៀតអត់មានមើលម៉ែគូបងឡងវាពីហ៎មកក្របប៉ុន្មានដាក់បាន100មកក្រាប់100ជួយមកនេះអ្នកលេងគោកាន់បាត់ដាក់តែមកក្រាប់100បាទ100 100អឺមិនលក់តែ2ហ្នឹងបាទ100ដែរតាបាមកក្រាប់100បាទទៅមើលទៅមើលបាទតែញោមឥឡូវចាំញោមជូនទៅមើលបាទចាំលៀងនោះណាចាំលៀងជ្រៃនោះណាគេឲ្យមកខ្លួននឹងជ្រៃបាទគេគេទីមកក្រាប់បានបាទ50,000ណា50,000ដុល្លារឥឡូវបានហ្នឹងហើយដល់ហ្នឹងហើយដល់ហើយបើណាថៃយោរួយមករើហើយឲ្យចំណេញ300,000បានមានទុយបានហើយបាទទិញមកទិញលោតមេផងបាទជិះលោតបានដាក់420ថៃទុយបាទអឺឲ្យឲ្យចំណេញ300,000ទៀតបាទក្រោគេធំហ៎ថៃហ្នឹងកូនមីឈ្មោះឈ្មោះគេបាទអាតូវហើយបាទអាតូវហើយអាសម្រាប់សម្រាប់បាទអូយអូអូនេះអញបាទអឺឥឡូវដាក់ដាក់មីផើមទៀតដែរដាក់នេះអញមែននេះដាក់អស់ជា200ហើយមិនជាប់នោះតើឥឡូវដាក់ណាវិញឥឡូវបាក់ចាប់ឆាយនេះចាំទៅមើលយើងទៅឃើញចាប់ឆាយនេះជាប់ជាប់ចាប់ឆាយដាក់បោកនេះណាបាក់ឯឡោដែរដល់នេះដាក់បាសមក100អូនេះនេះអស់វា50,000ឡាហើយ50,000ជួយ100នឹងថៃទិញទៅប្រមាណដល់នេះអាចដល់ជា3ហ្នឹងឯងមិញអត់ដែលរបស់ដែលស្គលមកហ្នឹងឯងជិះនេះដែរអត់ហ្នឹងណាប៉ាត់នៅវិធីនឹងជិះយូណោណាជិះឆ្ងាយព្រះអង្គឯងជិះនឹងបងជិះតើតើ10,000ណាភេទទៀតតើចាំឲ្យទៅមើលកូនវិញនេះនេះមកមើលពីចម្ងាយថាកំពស់2ម៉ែត្រហ្នឹងមកម្ចាស់ដើរដើរស្មើគូតផងណាពីអននោះហ៎ដងផែនផែនដងអាប់មកខែគេធូរគេហិតធូរហើយណាសម័យមុនកើតប៉ុណ្ណាថា1 2000ណាបាទនេះគេអាការគេនៅថ្លៃដល់25នេះណាហ៎ពួកបាយលេងមិនសមតិចនេះមិនតបចាស់មនុស្សនេះណាແຕ່ກ່ອນຈະມາໂຕໃຫ້ເຈິງຢູ່ອີ່ວ່າຫຼັງຈາກ18ໃດນະຈະຮູ້ອັນນີ້ຫຼາຍໄດ້ບ້ອງຕ້ອງເຈິງຕີແຕ່ວ່າມັນລົດແນ່ອັນດຽວວ່າກູຫາມເຈິງບໍ່ປານດາເລີຍນຸຍບາດດາຄຽນໂອສະບາຍໂຕອັນນີ້ໄດ້ຢູ່ហើយគោមានអីគោឲ្យហូបបាយកកដល់កកនេះចាំម៉ែអត់គិតមកទៅអីនៅស៊ូទៅអីក៏ទៅនោះហើយម៉ាច់មកទៅអីអត់ទេយ៉ាប់មួយដឹកនឹងអីហើយលោកប្រមាណគាត់តូចនឹងលោកប្រមាណបាទលោកប្រមាណអេថាគោខ្លួនឯងខ្ជិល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 ឡើងគោឡើងមើលទៅវាថោកពេកនឹងនិយាយភាសាឡាមិចយ៉ាងទៅណាអូឡាហើយមើលមើលគោជូតស្វាជូតឡើងហើមជើងអស់ហើយគោយ៉ាតាអីគេអង្គុយតាតែណានេះហើមមកណោះប្រកលៃមុខកឹតតិចអូហាក្តៅហាបាត់ជើងកុំហើយឯងអត់ទៅពេតឡៃស្រស់ផ្លុំស្រស់ផ្លុំឡកហមជើងអូឈឺតសៃហើយនេះនោះសៃអត់ទៅពេតឡៃផ្លុំខ្លួនឯងហើយដាក់តឡៃម៉ានមិនតូចនោះបាននេះកោស៊ូអស់ទេ5ទៀតយេអត់ខ្លួនទៅ
ឆ្នាំទេបងនេះដល់2ឆ្នាំមកអ្ហ៎មិនអីអត់បានចិត្តដល់ជ្រោតដូចបើកទីព្រឹកព្រឹកបានដោះគោទៅអត់ក៏បាននេះដោះគោយទៅមកនឹងណែនគឺគេមិនណែនតាន់ដូចកាញ់មកអានេះយកឆ្នាំនេះចុយមកជុំជបើកថាក្នុងក្រុងម្ដងនោះចាំមិនហត់លត់ទាំងអស់ទៅទុកទៅអីនឹងហត់ឈឺអីនៅនេះតស៊ូទៀតមើលចាអនាគតដល់ឲ្យលួចគិតមកចាលើកមុនចឹងឲ្យឈឺជើងនឹងឯងម្ដងលួចឲ្យមកក្រោលឡើង4 5លួចលីនេះខ្ញុំទិញចូលមកវិញអូនេះទិញពីចិត្តខ្ញុំចិត្តទេខ្ញុំដូចព្រីសាំងកាលនោះគូថ្លៃទិញខ្ញុំដើរទិញគូថ្លៃហើយមើលនេះខាងនោះមានទឹកឡើងច្រើនថ្លាឆ្វង់នេះចោលត់លត់បាទនេះសំថ្លាទេបាទនេះលោតទៅផឹកទឹកពេញពោះបងនេះថ្លាឆ្វង់នេះដល់ហើយនេះដល់តាំងពីព្រឹករហូតដល់ម៉ោង3កន្លះមិនទាន់ចូលផ្ទះផងតែមើលតែគោមកណាស់នេះមានពេល24ម៉ោងដើរមើលចឹងអស់ណាអស់ហើយម្ចាស់អមួយណាបងអាទៅមកដល់មិញដែរទៅបានចូលផ្ទះហ្នឹងថ្ងៃវិលងាចនេះទៅវិញមិញដែរទៅមិញដែរបាទបាទបើកលែងគូហើយបងអើយមកមកបាទនេះកាប់ទៅគុតចូលលើមកវិញលើមកផ្លែទៅនេះអាពតប្រាំងនេះអត់អំលះដោះអោយោដ້ອຍប្រឡែប្រឡុកឲ្យចង់ស្រោចទឹកមិនចង់រស់ទេនេះក្រោលកុកលុយបង3000នេះបាទនេះមកទាំងក្រោលទេដ້ອຍបាទមកទាំងក្រោលទេនេះ